ផុត អ្នកបោកប្រាស់តូច អញ្ចឹងយើងកូស្បិចទៅយើងនឹងក្លាយជាប្តីប្រពន្ធល្អអស់មួយជីវិតមិនបោះបង់មិនចុះចាញ់ល្អណាស់បំណងប្រាថ្នាបានសម្រេច គ្មានអាចកំបាំងទេមិនលាក់បាំងគ្នាទៅវិញទៅមកដល់វេនអ្នកនិយាយហើយ គ្មានអាចកំបាំងទេមិនលាក់បាំងគ្នាទៅវិញទៅមក លោកម្ចាស់លោកស្រីនាង ទេកញ្ញាស៊ូនាងពិតជាអាក្រក់ណាស់និយាយយ៉ាងម៉េចនាងមិនត្រឹមតែយកកាត5សន្លឹកពីត្រកូលយន្តទេថែមទាំងមិនទុកប្រាក់សោធននិវត្តន៍របស់លោកតាអ្នកបម្រើទៀតស្ត្រីម្នាក់នេះមានលុយច្រើនណាស់ហើយតែរាល់ថ្ងៃនៅតែជញ្ជក់ឈាមពីលោកម្ចាស់ដែលរត់ដឹកជញ្ជូនអាហារមិនដែលឮថាអ្នកឈ្នះរង្វាន់ធំហើយនៅតែត្រូវចេញលុយខ្លួនឯងនោះទេមនុស្សហងងអ្នកទៅមុនទៅកុំទៅតាមទ្វារធំក្រែងគេឃើញមិនទៅតាមទ្វារធំលោកម្ចាស់នេះគឺជាន់ទី15ហើយ ចប់ហើយសាឡុងខូចនេះមិនអាចដេកបានតតែសោះនិយាយម្យ៉ាងទៀតយប់នេះត្រូវតែដេកជាមួយមេបិសាចនោះហើយនេះគឺជាវិបត្តិជីវិតលើកដំបូងបន្ទាប់ពីឆ្លងចូលសៀវភៅOK OK មេបិសាចនៅតែមានស្មារតីការពារទឹកដីរបស់គាត់មិនមែនទេស្រីស្អាតដ៏ស្រស់ស្អាតម្នាក់ដែលធ្វើឲ្យបាត់បង់ប្រទេសដេកនៅក្បែរគាត់ហើយថែមទាំងជាប្រពន្ធដែលគាត់រៀបការតាមច្បាប់ទៀតហ៊ូវូជាវអាចទ្រាំមិនប៉ះបានទេពិតជាមែនក្នុងក្រសែភ្នែករបស់មេធំមានតែការងារគ្មានស្នេហាទេមិនឆ្ងល់ទេដែលគេអាចក្លាយជាមេបិសាចធំបំផុតក្នុងនាមជាតួអង្គកំសោយស្រីអាក្រក់ខ្ញុំក៏ត្រូវរៀនពីគាត់ដែរក្នុងចិត្តគ្មានបុរសដកដាវចេញដោយធម្មជាតិធ្វើការគេងអាអាមុខវិជ្ជាហិរញ្ញវត្ថុពិតជាធ្វើឲ្យខ្ញុំវេទនាណាស់មើលទៅខ្ញុំត្រូវរកវិធីផ្លាស់ទៅរៀនរចនាម៉ូដសម្លៀកបំពាក់ហើយវ៉ាន់រ៉ាន់លីនអ្នកមិនចាំបាច់ទៅដឹកជញ្ជូនអាហារទេ រងចាំបន្តិចខ្ញុំទៅហើយ ថ្ងៃនេះខ្ញុំអត់មានរៀនទេខ្ញុំទៅជាមួយអ្នក វានឹងនឿយហត់ណាស់អ្នកកុំទៅ អូកុំអាណិតខ្ញុំអីខ្ញុំក៏ចង់ដឹងពីភាពនឿយហត់របស់អ្នកដែរជីវិតខ្ញុំខ្ញុំមកហើយ អ្នកណាអាណិតអ្នកខ្ញុំអាណិតខ្លួនឯង អីយ៉ានេះមិនមែនជាកញ្ញាធំត្រកូលយន្តពីមុនរបស់យើងទេមិនបានជួបប៉ុន្មានថ្ងៃមិនក៏ធ្លាក់ខ្លួនដល់ថ្នាក់ដឹកជញ្ជូនអាហារនេះគឺជាប្តីអ្នកដឹកជញ្ជូនអាហាររបស់អ្នកមែនទេស៊ូជឺភ្នែកអ្នកពិតជាមិនសូវល្អទេអ្នកដឹកជញ្ជូនអាហារមានបញ្ហាអីតើអ្នកដឹងទេថាប្តីរបស់ខ្ញុំជាអ្នកណា គាត់រកឃើញហើយគាត់រកឃើញដោយរបៀបណា គាត់ជាអ្នកណាគាត់គឺជាមេធំក្នុងចំណោមអ្នកដឹកជញ្ជូនអាហារទាំងអស់នៅជិតសាកលវិទ្យាល័យប្រយ័ត្នគាត់តាក់ទងបងប្អូនអ្នកជិះទាំងអស់ទៅថ្ងៃមុខនឹងដឹកជញ្ជូនអាហារឲ្យអ្នកនៅចុងក្រោយបំផុតម្យ៉ាងទៀតបងប្រុសខ្ញុំជាប្រធានសន្តិសុខភូមិគ្រឹះអ្នកក៏មិនចង់ឲ្យគេរារាំងពេលចូលសាលាមិនបើកទ្វារភូមិគ្រឹះមិនលើកក៏បាំងទ្វារចរយន្តមែនទេស៊ូជឿអ្នកពិតជាហួសហេតុពេកហើយអ្នកណាទៅចង់ស៊ីអាហារដឹកជញ្ជូនអាក្រក់របស់អ្នកប្តីសម្លាញ់កុំខ្វល់ពីគេយើងទៅអីយ៉ាមើលទៅទំនាក់ទំនងរបស់អ្នកក៏មិនសូវល្អដែរ